الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. أما بعد، السلام عليكم ورحمة الله وبركاته. في متاكم في تفسير القرآن السنخايب كان ينجب دام سورة مي إن شاء الله كي سورة دتات نوي لئرين تي سائر سب نيكم في القرآن لمن شموتا غافر نيكنا سورة نيكمين جمنون بايت سبرام آيات. أعوذ بالله من الشيطان الرجيم. حميم تنزيل الكتاب من الله العزيز العليم. الله سبحانه وتعالى بان تبدأ سورة غافر نه داوي بيئتها حميم. حميم نه كي جي أصابكم تدن دام سورة هاي أدمين أنا منا دادن في أتناي بطرقات وفين وتي لغلين تاي الله سبحانه وتعالى دو جي بي ألف لام ميم دو كني دا ألف لام را دو جي نون دو جي بي صاد تغاني كي أصا ريري أصابكم نك دام سراني نا دادن أتناي بطرقات وفين كمين تاي الله سبحانه وتعالى منا كد Allah ban mi mentul tha tanzilul kitab min Allahil Azizil Alim min tha kitab alquran ke chao mok pi Allah subhanahu wa taala dal min anukhip klang kla bomphot hai nang dang bomphot ne knong ayat ni Allah subhanahu wa taala ti 1 bencheak prab jeung tngok khnie ai dang tha quran គឺជាបន្ទូលរបស់អល់ឡោះស៊ុបហានាហូវតាឡាកុរអានត្រូវបានបញ្ចុះមកពីអល់ឡោះស៊ុបហានាហូវតាឡាវាមិនមែនជាគម្ពីរដែលមនុស្សតាក់តែងប៉ុន្តែវាជាបន្ទូលដែលត្រូវបានបញ្ចុះមកពីអល់ឡោះស៊ុបហានាហូវតាឡាអល់ឡោះបានបញ្ជាក់ប្រាប់ថាអល់ឡោះគឺជាអ្នកដែលមានអានុភាពខ្លាំងក្លាបំផុតដែលគ្មាននរណាម្នាក់អាចយកឈ្នះទ្រង់បានឡើយហើយទ្រង់គឺជាអ្នកដែលដឹងបំផុតត្រង់ដឹងពីអ្វីដែលដល់ផលប្រយោជន៍សម្រាប់យើងនិងអ្វីដែលមិនផ្ដល់ផលប្រយោជន៍សម្រាប់យើងហើយដូច្នេះការបញ្ចុះគម្ពីរអល់កុរអាននេះគឺដើម្បីផលប្រយោជន៍របស់យើងទាំងអស់គ្នាជាខ្ញុំរបស់អល់ឡោះស៊ុបហានាហូវតាឡាអល់ឡោះបានមានបន្ទូលទៀតថាហ្គាហ្វីរិឌឹមប៊ីវកាបិលិតទៅប៊ីសាឌីឌិលអ៊ីកាបឌិតទៅលីឡាអ៊ីឡាហអ៊ីឡាហ៊ូវអ៊ីឡៃហ៊ីលម៉ាស៊ីរغافر الذنب من إتا الله سبحانه وتعالى كي جينا دال أبيتو جمبو باب كم تنلاي وقابل التوب هاي جينا دال تطول يوك توبت ربنا تنلاي دال والطلاب تروك الله سبحانه وتعالى سار فيبكم هاو سمو بيتو تي جمبو الله سبحانه وتعالى شديد العقاب ហើយអល់ឡោះសុនឡាគឺជាអ្នកដែលដាក់តនកម្មខ្លាំងក្លាបំផុតចំពោះអ្នកដែលបន្តបំពានលើបាបកម្មហើយមិនតោបាត់ទៅចំពោះអល់ឡោះស៊ុបហានាហូវតាឡាវិតតូលីឡាអ៊ីឡាហអ៊ីឡាហ៊ូវអ៊ីឡៃហ៊ីលម៉ាស៊ីរអល់ឡោះស៊ុបហានាតាឡាគឺជាអ្នកដែលមានក្តីមេត្តាករុណាដ៏ធំធេងហើយគ្មានទេព្រះជាម្ចាស់ដែលត្រូវគេគោរពសក្ការៈដ៏ត្រឹមត្រូវលើកលែងតែត្រង់ហើយទៅចំពោះត្រង់តែម្នាក់គត់ដែលយើងទាំងអស់គ្នាវល់ត្រឡប់ទៅរកត្រង់នៅថ្ងៃគៀមាត់នៅក្នុងអាយ៉ានេះអល់ឡោះជាប្រាប់ថាអល់ឡោះជាអ្នកដែលអភ័យទោសចំពោះអ្នកដែលសាងនៅបាបកម្មទាំងឡាយជាអ្នកដែលទទួលយកទៅបាត់ពីអ្នកដែលសារភាពកំហុសនិងសូមអភ័យទោសទៅចំពោះអល់ឡោះស៊ុបហានាហូវតាឡាមានន័យថាទោះជាបាបកម្មច្រើនយ៉ាងណាធំធេងយ៉ាងណាក៏អល់ឡោះស៊ុបហានាហូវតាឡានៅតែអភ័យទោសឲ្យនៅតែទទួលយកទៅបាត់របស់អ្នកទៅបាត់ប្រសិនបើគាត់បានទៅបាត់ក្នុងពេលវេលាដែលអល់ឡោះស៊ុបហានាហូវតាឡាទទួលយកទៅបាត់គឺការទៅបាត់មុនពេលថ្ងៃរះពីទិសខាងលិចនិងការទៅបាត់មុនពេលដល់ដង្ហើមចុងក្រោយហើយដូច្នេះយើងឃើញថាចំពោះអ្នកដែលកើនអ្នកដែលមិនយកចិត្តទុកដាក់ចំពោះ
បាបកម្មដែលខ្លួនបានសាងអ្នកដែលប្រងើយកន្តើយចំពោះកំហុសឆ្គងដែលខ្លួនបានសាងអល់ឡោះបានព្រមានទៅគាត់វិញថាសាឌីឌុលអិកាបអល់ឡោះស្មានតាឡាគឺជាអ្នកដែលដាក់ទណ្ឌកម្មខ្លាំងខ្លាបំផុតចឹងទណ្ឌកម្មរបស់អល់ឡោះស្មានតាឡាគឺគ្មាននរណាម្នាក់អាចទប់ស្កាត់បានទណ្ឌកម្មរបស់អល់ឡោះស្មានតាឡាគឺគ្មាននរណាម្នាក់អាចព័រនីបានចេកាលំបាកទាំងឡាយដល់មនុស្សឃើញនៅក្នុងឌុនយ៉ាដល់មនុស្សដឹងនៅក្នុងឌុនយ៉ាបើប្រៀបធៀបនៅក្នុងឋាននរៈរបស់អល់ឡោះស៊ូបហានូតាឡាគឺវាជារឿងស្រាលបំផុតតនកម្មនៅក្នុងឋាននរៈគឺមានលក្ខណៈធំធេងបំផុតហើយឡោះពុំមានថាមនុស្សទាំងអស់នឹងវិលត្រឡប់ទៅរកអល់ឡោះស៊ូបហានូតាឡាគ្មាននរណាម្នាក់ខិតរួចទេមនុស្សទាំងអស់នឹងត្រូវឈរជាមួយមុខអល់ឡោះស៊ូបហានូតាឡាដល់អល់ឡោះនឹងសួរចម្លើយពួកគាត់ទោះជាពួកគាត់ធ្វើអ្វីក៏ដោយនៅក្នុងឌុនយ៉ាពួកគាត់មានឋានៈទូនាទីធំធេងយ៉ាងណាក៏ដោយនៅក្នុងឌុនយ៉ាពួកគាត់យកចិត្តទុកដាក់ឬក៏មិនយកចិត្តទុកដាក់ជាមួយកាតព្វកិច្ចរបស់អល់ឡោះពួកគាត់ទាំងអស់គ្នានឹងត្រូវវិលត្រឡប់ទៅរកអល់ឡោះស៊ូបហានូតាឡាទាំងអស់គ្នានៅថ្ងៃមួយអល់ឡោះនឹងនាំពួកគាត់ត្រឡប់ទៅជួបនឹងអល់ឡោះស៊ូបហានូវិញហើយអល់ឡោះនឹងតបស្នងពួកគាត់ទៅតាមអ្វីដែលពួកគាត់សាងអល់ឡោះសម្លានឹងចំនួនជំរះពួកគាត់ទៅតាមទង្វើដែលពួកគាត់សាងនៅក្នុងទុនយាអល់ឡោះបានជាប្រាប់ថាម៉ាយូជាឌីលូហ្វីអាយាតិលឡាហ៊ីអ៊ីឡាលឡាឌីនកាហ្វារូវ៉ាឡាយក្រូរកតកលបហ៊ុមហ្វីលប៊ីឡាតមានន័យថាគ្មានទេអ្នកដាល់ប្រឆាំងនឹងអាយាតអាយាតរបស់អល់ឡោះស៊ូបហានូតាឡាដាល់បញ្ជាក់ពីភាពតែមួយរបស់អល់ឡោះក្នុងនាមជាព្រះជាម្ចាស់គឺមានតែអ្នកដែលកាហ្វិរមានន័យថាអ្នកដែលជំទាស់អ្នកដែលប្រឆាំងអ្នកដែលបដិសេធអ្នកដែលមិនអើពើនឹងអាយត្តអាយត្តរបស់អល់ឡោះសុនឡាគឺមានតែអ្នកកាហ្វិរប៉ុណ្ណោះវ៉ាឡាយក្រូរកតកលបហ៊ុមហ្វីលប៊ីឡាតហើយដូច្នេះចូលកុំឲ្យទ្រព្យសម្បត្តិរបស់ពួកគេបោកប្រាស់ពួកអ្នកបានយើងឃើញថាអ្នកខ្លះនៅពេលដែលឃើញអ្នកដែលកាហ្វិរនឹងអល់ឡោះសុបានឡាក៏មានទ្រព្យសម្បត្តិស្ដុកស្ដម្ភក៏មានអំណាចគួងគួរជួនកាលក៏អាចគិតថាអ្នកនោះគឺអាចទទួលបានការតបស្នងល្អពីអល់ឡោះសុបានឡាជួនកាលក៏អាចមានការផ្ន់ច្រឡំថាអ្នកនោះគឺជាអ្នកដាល់អល់ឡោះសុបានឡាឆ្លាញ់ទៅអល់ឡោះសុបានឡាផ្ដល់រិស្គីឲ្យគាត់លើដំណើរគាត់នៅក្នុងគុណយាការពិតអត់ចឹងទេជាមួយអ្នកដែលកាហ្វិរអ្នកម៉ាត់ដែលពួកគាត់ទទួលបានគឺជាអាសាបសម្រាប់ពួកគាត់គឺជាបន្ទុកបន្ថែមលើពួកគាត់ព្រោះអល់ឡោះជួនកាលចង់ឲ្យអាសាបរបស់ពួកគាត់ដល់កម្រិតមួយគឺធ្ងន់បំផុតតាមរយៈការបន្ថែមនេអាម៉ាត់ឲ្យពួកគាត់បានច្រើនបំផុតជាមួយអ្នកដែលមានអ៊ីម៉ានជាមួយអល់ឡោះស៊ូបហានូតាឡាកាលណានេអាម៉ាត់ដែលអល់ឡោះផ្ដល់ឲ្យគាត់កាន់តែច្រើនមានន័យថាអល់ឡោះសូឡាអនុត់ឆ្លាញ់គាត់ជួនកាលអល់ឡោះសុលឡាសាឡបងក៏តាមរយៈអ្នកបាត់ដែលធ្វើឲ្យគាត់កាន់តែត្រូវអំណរគុណជាមួយអល់ឡោះសុបានដាឡាហើយគាត់កាន់តែទទួលបានឋានៈគង់គួរជាមួយអល់ឡោះសុបានដាឡានៅថ្ងៃគៀមាត់ពេលដែលអល់ឡោះសុលឡាតបស្នងក៏ទទួលបានឋានសួគ៌ក្នុងឋានៈគង់គួរប៉ុន្តែអ្នកដាល់កាហ្វេដែលប្រឆាំងនឹងអល់ឡោះសុលឡាដូចក្នុងអាយត្តនេះអល់ឡោះបញ្ជាក់ប្រាប់ថាអ្នកដាល់បរិសេធជំទាស់ព្រងើយកន្តើយមិនអើពើនឹងអាយត្តអាយត្តរបស់អល់ឡោះសុលឡាគឺពួកគាត់ជាអ្នកដែលកាហ្វិរហើយគុំចាញ់បោកថាអ្វីដែលពួកគាត់ទទួលបាននោះជាប្រការល្អសម្រាប់ពួកគាត់ការពិតអ្វីដែលអល់ឡោះបន្ថែមឲ្យពួកគាត់នោះគឺជាអាដាបគឺជាហ្វិតណាសម្រាប់ពួកគាត់អល់ឡោះសុលឡាបានមានបន្ទូលថាកាザបាត់កបលហុមកោមនុហ៍កាザបាត់កបលហុមកោមនុហ៍វលអះសាបមិនបាឌីហ៊ីមوهمت كل أمة برسولهم ليأخذوه وجادلوه بالباطل ليدحضوا بالحق فأخذتهم فكيف كان عقاب من إتانة جمنان من بوكي نجي كرم نوح هاي نكرم سيم سيم تيت من طابي بوكي بان فارسايت رسول رسول رب الله سبحانه وتعالى បានបរិស័ទអាយត្តអាយត្តរបស់អល់ឡោះសុបហានូតាឡាហើយនឹងអ្នកក្រោយពីជំនាន់នប៊ីនោះវហមម័តគុលអ៊ុមម៉ទិនប៊ីរ៉សូលហ៊ីមលីយ៉ាខូឌូហើយរាល់អ៊ុមម៉ទនីមួយៗគឺមានបំណងចង់សម្លាប់រ៉សូលរបស់ពួកគេ
ដូចជាឧម្មាត់នប៊ីនោះចង់ធ្វើបាបនប៊ីនោះហើយចង់សម្លាប់នប៊ីនោះក្រុមអាតក្រុមសមូតសតៃចង់សម្លាប់នប៊ីរបស់ពួកគាត់ហើយឡាប្រាប់ថាវយ៉ាដាលូប៊ីលបាតិលយុតហីដូប៊ីលហកពួកគាត់គេជជែកដេញដោលដោយមិនត្រឹមត្រូវដើម្បីលុបបំបាត់នៃការពិតមានន័យថាពួកគាត់ខំតតាំងនឹងផ្ោះតាំងឲ្យអល់ឡោះសាឡាបញ្ជូនមកពួកគាត់ខំប្រឆាំងនឹងរ៉ាសូលដែលអល់ឡោះបញ្ជូនមកពួកគាត់ខំចាញ់ចាល់ជាមួយនឹងផ្ោះតាំងហើយនឹងរ៉ាសូលដែលអល់ឡោះសុផាណូតាឡាបានបញ្ជូនមកដើម្បីលុបបំបាត់នៃការពិតប៉ុន្តែលទ្ធផលរបស់ពួកគាត់អល់ឡោះបានបញ្ជាក់ប្រាប់ថាហ្វាអខតទូមយើងបានដាក់ទណ្ឌកម្មទៅលើពួកគេហ្វាកៃហ្វាកាណៃកបតើលទ្ធផលតើតនកម្មពួកគេយ៉ាងម៉េចដែរមានន័យថាចំនួនក្រោយដល់ប្រឆាំងនឹងអាយត់អាយត់របស់អល់ឡោះសុបហានូតាឡាប្រឆាំងនឹងរ៉ាសូលរបស់អល់ឡោះសុបហានូតាឡាគាត់គួរមើលទៅអ្នកចំនួនមុនដូចជាក្រុមនប៊ីនូក្រុមអាតក្រុមសមូតហ្វីរអោនដែលប្រឆាំងនឹងនប៊ីមូសាតើលទ្ធផលរបស់អ្នកទាំងអស់នោះគឺយ៉ាងដូចម្តេចលទ្ធផលគឺពួកគាត់ត្រូវអល់ឡោះសុបហានូតាឡាបំផ្លាញហើយគ្មាននរណាម្នាក់អាចការពារពួកគាត់បានوكذلك حقت كلمة ربك على الذين كفروا أنهم أصحاب النار الله ប្រាប់ថាដូចគ្នានោះដែរពាក្យពេចន៍របស់ Allah Subhanahu Wa Taala ជាម្ចាស់របស់ពួកអ្នកលើអ្នកដែលកាហ្វិរទាំងឡាយថាពួកគាត់គឺជាអ្នកឋាននរករបស់ Allah Subhanahu Wa Taala មានន័យថាដូចដែល Allah ធ្លាប់បំផ្លាញអ៊ុម្មាត់ចំនួនមុនឲ្យអន្តរាយនៅក្នុងទុនយាអ្នកដែលកាហ្វិរទាំងឡាយអល់ឡោះសុលាក៏បានសម្រេចថាពួកគាត់គឺជាអ្នកឋានរੂរបស់អល់ឡោះសុបហានូវតាឡា الذين يحملون العرش ومن حوله يسبحون بحمد ربهم ويؤمنون به ويستغفرون للذين آمنوا ربنا وسعت كل شيء رحمة وعلما فاغفر للذين تابوا واتبعوا سبيلكوقهم عذاب الجحيم الله ប្រាប់ថាអ្នកទាំងឡាយដែលនៅត្រូវអរ៉ាស់មានន័យថាមឡាអិកាដែលនៅត្រូវអរ៉ាស់របស់អល់ឡោះសុបហានូតាឡាវមិនហៅលហូហើយនឹងអ្នកដែលនៅជុំវិញយូសបិហូនបិហមឌីរ៉ប់ប៊ីហឹមពួកគាត់គឺតស្បេះលើកសរសើរទៅជាមួយអល់ឡោះជាម្ចាស់របស់ពួកគេវយូមីនូនបិហើយពួកគាត់មានអ៊ីម៉ានជាមួយទ្រង់ويستغفرون للذين آمنوا هاي بوقات صم بي الله آي أبحيتوه أي نأت تنغلاء دا من إيمان ربنا وسعت كل شيء رحمة وعلما من إتاء الله رحمة رباطرون هاي نك جمناء دان رباطرون كي من بيب تلوم تلي كروب دنب لئ أوي وي تنغاء فاقفر للذين تابوا صم ترون متاء أبحيتوه أي نأت تنغلاء دا توبت واتبعوا سبيلكហើយអ្នកទាំងឡាយដែលតាមមាគារបស់អ្នកវាកិហិមអាដាបលចាហិមហើយសូមទ្រង់មេត្តាការពារពួកគាត់អំពីឋានរੂរបស់អល់ឡោះសុបហានូតាឡាផងចុះនៅក្នុងអាយ៉ានេះអល់ឡោះបញ្ជាក់ពីភាពធំធេងរបស់អល់ឡោះសុបហានូតាឡាបើទោះជាមនុស្សបើទោះជាយិនមិនអ៊ីម៉ានជាមួយអល់ឡោះសុបហានូតាឡាក៏មិនប៉ះពាល់អ្វីដល់សិទ្ធិអំណាចរបស់អល់ឡោះសុបហានូតាឡាដែរអល់ឡោះមានមក្លោពេញមេឃដែលធ្វើអ៊ីបាដាទៅជាមួយអល់ឡោះមក្លោពេញផែនដីដែលធ្វើអ៊ីបាដាទៅជាមួយអល់ឡោះក្រៅពីមនុស្សនឹងយិនគឺមក្លោទាំងអស់នោះធ្វើអ៊ីបាដាទៅជាមួយអល់ឡោះសុបហានូតាឡាហើយបើទោះជាមនុស្សនឹងជិនការហ្វេតទាំងអស់ក៏សិទ្ធិអំណាចរបស់អល់ឡោះសុបហានូតាឡាគឺមិនថយចុះសូម្បីតែបន្តិចចឹងមឡាអ៊ីកាត់ដែលជាមក្លោធំធេងបន្ទាបខ្លួនទៅជាមួយអល់ឡោះសុបហានូតាឡាតស្បេះលើកដំកើងលើកសរសើរទៅជាមួយអល់ឡោះសុបហានូតាឡាហើយមឡាអ៊ីកាត់គឺសូមពីអល់ឡោះឲ្យអភ័យទោសឲ្យអ្នកដែលមានអ៊ីម៉ានសូមអភ័យទោសពីអល់ឡោះសុបហានូតាឡាឲ្យអ្នកដែលតោបទៅជាមួយអល់ឡោះសូមពីអល់ឡោះសុបហានូតាឡាឲ្យការពារអ្នកដែលដើរតាមមាគារបស់បណ្ដារ៉ាសូលរ៉ាសូលឲ្យអល់ឡោះសុបហានូតាឡាការពារពួកគាត់ដើម្បីឋានរੂករបស់អល់ឡោះសុបហានូតាឡាមានន័យថាអ្នកដែលមានអ៊ីម៉ានជាមួយអល់ឡោះសុបហានូតាឡាក៏មានសហ្វាតពីមឡាអ៊ីកាត់មានសហ្វាតពីមក្លោផ្សេងដែលសូមទៅជាមួយអល់ឡោះសុបហានូតាឡាឲ្យពួកគាត់អល់ឡោះបានមានបន្ទូលទៀតថាបណ្ដាមឡាអ៊ីកាទាំងអស់នោះសូមថារ៉ាប់បានាវ៉ាដខិលហ៊ុមជន្នាតិអាដរ៉ាប់បានាវ៉ាដខិលហ៊ុមជន្នាតិអាដនីលលតិវ៉ាតហ៊ុមវ៉មនសលហាមិនអាបាអ៊ីហ៊ុមវ៉អាស្វាជីហ៊ុម
وذرياتهم إنك أنت العزيز الحكيم من إتاء الله تبشار وفوين وادخلهم جنات سوم الله سبحانه وتعالى متى من شول بوكي تكنون تانسو ربطرون تيا متى نترون من صانيا سمرا بوكي هاي نن نأ دال أوب رسائي ني أبوك مدائر وفوكي كروسار وفوكي فيارجي របស់ពួកគេ ហើយ នៅ កូន ចៅ របស់ពួកគេ ពិត ប្រកប ណាស់ ត្រង់ ជា អ្នក ដែល មាន អនុភាព ហើយ នឹង មាន កតេ បណ្ឌិត បំផុត នេះ ជា ឌូអា របស់ មឡាអ៊ីកាត នេះ ជា ការ សាហ្វអាត របស់ មឡាអ៊ីកាត ទៅ ជា 4 អ្នក ដែល ដើរ តាម មាគា របស់ រសូល រសូល ដែល អាឡាហ៍ សុបហានាហ៊ូ វ៉ាតាឡា បាន បញ្ជូន មក វកីហ៊ីមុស សៃអាត វមន តកីស សៃអាត យូមា អ៊ីذិន ហ្វកត រហិមតា វដាលីកា ហ៊ួល ហ្វូស៊ុល អាធីម بنا ملائكة من صم بي الله تيتها الله صم متى هاي رسا كافية بوكي أم بي بركة أقرأ بسمسين هاي بقولنا لترون كافية بوكي أم بي بركة أقرأ نو نتغي نو كي ميني تا بقولنا لترون كافية أم بي بركة أقرأ نتغي نو ميني تا ترون بان أنت صلاة نال بوكي هاي نو كي جي جي جمنا يان فت بركة ميني تا نانا هاي دا الله صلاة كافية بوكات أم بي بركة أقرأ بسمسين من دا تون نكام جبو قوت نيت كاي كيامت من تا قوت جينا دال تطول جوك جي قوت جينا دال تطول بان رحمت بي الله سبحانه وتعالى قوت جينا دال تطول بان تانسو بي الله سبحانه وتعالى بروتا منو كروب روك من انا من اعج يوك امال ربا قوت جتنو نن تانسو ربا الله سبحانه وتعالى نتي قوت قوت تطول بان كا انت سلان بي الله سبحانه وتعالى تن قوت اعج جو تانسو ربا الله سبحانه وتعالى بان الله بعد مما تقول تيتها إن الذين كفروا ينادون لمقت الله أكبر من مقتكم أنفسكم إذ تدعون إلى الإيمان فتكفرون من تحفظنا هنا كافيت هنا نتكي كيامت كينن سرائج برابو قطها لمقت الله أكبر من مقتكم قد بقدنا كاكا سمبا رب الله سبحانه وتعالى نكي من لكنا تمتين ជាងការខឹងសម្បារបស់ពួកអ្នកចំពោះខ្លួនរបស់ពួកអ្នកឥទ្ធទៅឲ្យអ៊ីឡាអ៊ីម៉ានីហ្វតាក់ហ្វូរូនគណៈពេលដែលពួកអ្នកត្រូវគេអំពាវនាវទៅរកអ៊ីម៉ានចំពោះអាឡាហ៍ស៊ុនណាប៉ុន្តែពួកអ្នកបែរជាប្រឆាំងមិនមានអ៊ីម៉ាននៅថ្ងៃគីយ៉ាម៉ាត់អ្នកកាហ្វេទាំងឡាយក៏ស្អប់ខ្លួនឯងក៏ខឹងខ្លួនឯងដោយសារគាត់នឹកឃើញកាលនៅក្នុងឌុនយាគេហៅគាត់ទៅសាងទង្វើល្អហើយគាត់ឲ្យអ៊ីម៉ាន
រអានដែលអល់ឡោះសាឡាបានចាំមកប៉ុន្តែគាត់មិនឲ្យធ្វើអញ្ចឹងនៅពេលដែលត្រូវគេទម្លាក់ចូលទៅក្នុងអាសាបពួកគាត់សោកស្ដាយខឹងខ្លួនឯងដែលគិតថាហេតុអីបានជាខ្លួនឯងល្ងងដល់កម្រិតនោះហេតុអីបានជាខ្លួនឯងពីព្រលងីលងើដែលមិនឆ្លើយតបចំពោះការអំពាវនាវទៅរកអល់ឡោះសាឡាកាលពួកគាត់រស់នៅក្នុងទូនាអញ្ចឹងពួកគាត់មានបដិសេធខឹងខ្លួនឯងប៉ុន្តែនៅពេលនោះម៉ាឡាអ៊ីកាតដែលនៅថែរក្សាឋានរូបបានស្រែកប្រកាសប្រាប់ពួកគាត់ថាការខឹងសម្បាពីអល់ឡោះសាឡាចំពោះពួកគាត់គឺខ្លាំងជាងពួកគាត់ដែលខឹងខ្លួនឯងមានន័យថាអល់ឡោះសាឡាបានបញ្ជូនរ៉សូលមកបញ្ចុះនៅកំពីមកប៉ុន្តែពួកគាត់មិនយកភ្នែកមើលមិនយកទៅជាស្ដាប់អញ្ចឹងជាលទ្ធផលនៃការខឹងសម្បារបស់អល់ឡោះចំពោះពួកគាត់គឺនៅថ្ងៃនោះអល់ឡោះសាឡាបញ្ចូលពួកគាត់ទៅក្នុងឋានរូបរបស់អល់ឡោះសុផានៅវតាឡាقالوا ربنا أمتنا اثنتين وأحييتنا اثنتين فاعترفنا بذنوبنا فهل إلى خروج من سبيل نبلونا نكرم ثنا روح رب الله سبحانه وتعالى بقان يتاع الله ترمان الله شيء مشار وابو يين ترمان أي بو يين سلاب بيدون هاي ترمان أي بو يين روح بيدون بو يين بان تتوس قال هاي كماش قال رب بو يينតើមានផ្លូវអាចចាក់ចេញអំពីឋានរੂនេះវិលត្រឡប់ទៅរកទុនយាសាជាថ្មីឬអត់នៅក្នុងឋានរੂនេះនៅក្នុងឋានរੂទាំងឡាយគឺពួកគាត់ទទួលស្គាល់នៅកំហុសឆ្គងទទួលស្គាល់នៅបាបកម្មនិងប្រការអាក្រក់ដែលខ្លួនបានសាងពួកគាត់អង្វរកសុំពីអល់ឡោះថាអល់ឡោះទ្រង់បានឲ្យពួកយើងរស់ពីរដងកាលពីមុនមានន័យថាមនុស្សយើងពេលចាប់កំណត់នៅក្នុងផ្ទៃម្ដាយពួកគាត់អត់តមានជីវិតទេដំណាក់កាលនេះគេចាត់ទុកគាត់ដូចស្លាប់អញ្ចឹងរហូតដល់4ខែទើបអល់ឡោះសាឡាបញ្ជូនមឡាយកាក្រុមជីវិតបញ្ជូនពេលនោះទើបគាត់មានជីវិតមានន័យថាមុនពេលដែលគាត់កើតគឺគាត់ស្លាប់ហ
ហើយក្រោយមកគាត់រស់អល្លាហ៍ក្រោយពីអល្លាហ៍បញ្ចេញនៅក្នុងទុនយ៉ាចេញគាត់មកក្នុងទុនយ៉ាគាត់រស់ហើយក្រោយមកទៀតអល្លាហ៍ស៊ុនឡាដកហូតយកជីវិតគាត់ពេលដែលអាយ៉ាលមកដល់ត្រូវចាក់ចេញពីទុនយ៉ាមានថាគាត់រស់ពីគាត់ស្លាប់ពីរដងស្លាប់មុនពេលកើតហើយនឹងស្លាប់ក្រោយពេលគាត់កើតគាត់រស់ពីរដងគឺរស់ទី1នៅក្នុងទុនយ៉ារស់ទី2គឺនៅថ្ងៃអាខិរ៉ាតចឹងមានន័យថាគាត់ថាអល្លាហ៍ស៊ុនឡាបានអនុញ្ញាតឲ្យគាត់ស្លាប់ពីរដងហើយរស់ពីរដងតើអាចមានទី3ឬអត់ពួកគាត់អង្វរកសុំពីអល្លាហ៍ស៊ុនឡាថាតើអាចមានវិធីដែលអាចចាក់ចេញអំពីឋាននរកនេះហើយវិលត្រឡប់ទៅរកសាឌុនយ៉ាសាថ្មីឬអត់មានន័យថាថ្ងៃនេះពួកយើងទទួលស្គាល់កំហុសពួកយើងចង់កែកំហុសឆ្គងដែលពួកយើងបានសាងពីមុនចឹងសួរថាតើអល្លាហ៍ស៊ុនឡាអាចមានច្រកអាចមានផ្លូវឲ្យពួកយើងទាំងអស់គ្នានេះវល់ត្រឡប់ទៅរកទុនយ៉ាសាជាថ្មីឬអត់ដើម្បីពួកយើងសាងទង្វើល្អដែលអាចរួចផុតអំពីឋាននរករបស់អល្លាហ៍ស៊ុបហានាហ៊ូវតាឡាបតាសួរថាតើការអង្វរកតើវបរិសរីនៅថ្ងៃនេះមានប្រយោជន៍ឬអត់អត់មានប្រយោជន៍ទេនៅថ្ងៃគីយ៉ាម៉ាតក្រោយពេលអល្លាហ៍ស៊ុបហាវិនិច្ឆ័យអ្វីៗទាំងអស់គឺត្រូវបញ្ចប់ការវល់ត្រឡប់មករកទុនយ៉ាក៏មិនអាចការចង់ស្លាប់ក៏មិនអាចបើទោះជាបុគ្គលម្នាក់គាត់ធ្វើអតិកិតសម្រាប់ខ្លួនឯងនៅក្នុងឋាននរកយ៉ាងណាក៏ឡែងស្លាប់ទៀតព្រោះអល្លាហ៍ស៊ុបហានៅថ្ងៃគីយ៉ាម៉ាតគឺបានវិនិច្ឆ័យថាអ្នកនៅថ្ងៃនោះគឺឡែងស្លាប់ទៀតហើយអ្នកនៅក្នុងឋានសួគ៌រស់អមតៈអ្នកនៅក្នុងឋាននរកក៏រស់ជាអមតៈអញ្ចឹងអ្នកដែលកាហ្វៀតក៏ត្រូវអាសាបជាអមតៈនៅក្នុងឋាននរកទណ្ឌកម្មជាប្រចាំហើយមិនស្លាប់យើងឃើញថានេះជាទណ្ឌកម្មដែលពិបាកបំផុតយើងឃើញថាបើមនុស្សនៅក្នុងទុនយ៉ាបើសិនបើគាត់ត្រូវគេដុតសួរថាតើគាត់អាចរស់នៅបានប្រហែលនាទីប្រហែលម៉ោងគាត់នឹងស្លាប់ដោយសារការឈឺចាប់ប៉ុន្តែបើយើងគិតថាមនុស្សដែលត្រូវគេដុតហើយអត់ស្លាប់រស់នៅពីមួយខែទៅមួយខែមួយឆ្នាំទៅមួយឆ្នាំនៅតែក្តៅនៅតែប្រកាច់ប្រកិននៅក្នុងភ្លើងហើយអត់ស្លាប់តើស្ថានភាពនេះយ៉ាងម៉េចអញ្ចឹងរឿងលំបាកហើយយើងឃើញថានៅក្នុងទុនយ៉ាបើសិនជាបុគ្គលម្នាក់ត្រូវគេចាក់គាត់4 5កវិត4 10កវិតគាត់ស្លាប់ចុះបើយើងគិតថាអ្នកខ្លះដែលត្រូវគេចាក់គាត់ជារៀងរហូតសោះខ្លួនហើយអត់ស្លាប់ទេគាត់នៅឈឺចាប់ប្រកាសកិនរមៀលនៅក្នុងហ្នឹងហើយអត់ស្លាប់ពេលដែលសោះខ្លួនទាំងអស់អល្លាហ៍ស្លាប់ប្រកាសស្បែកប្រកាសសាច់គាត់សាថ្មីហើយគេដាក់អាសាគាត់ដូចនោះទៀតគេដុតសាថ្មីគេធ្វើតនកម្មគាត់សាថ្មីចុះនេះជាស្ថានភាពអ្នកនៅក្នុងឋាននរករបស់អល្លាហ៍ស៊ុនឡាដែលគាត់ដោយសារការឈឺចាប់ខ្លាំងពេកអង្វរកសុំពីមឡាអ៊ីកាតឲ្យជួយសុំទៅអល្លាហ៍ស៊ុនឡាឲ្យដកហូតជីវិតរបស់ពួកគាត់ប៉ុន្តែលទ្ធផលសួរថាតើសំណពររបស់គាត់នៅថ្ងៃនេះគេស្ដាប់ឬអត់អត់ទេដោយតែគាត់មិនអើពើនឹងការអំពាវនាវទៅរកអល្លាហ៍ស៊ុនឡានៅក្នុងទុនយ៉ានៅថ្ងៃនេះរាល់ការអង្វរករបស់គាត់គឺគេមិនអើពើដូចគ្នាចឹងនេះជាការតបស្នងសម្រាប់អ្នកដែលការពៀតនឹងអល់ឡោះសុផានាហ៊ូវតាឡាអល់ឡោះបានមានបន្ទូលថាហ្សាលៃគុំបិអានហ៊ូអ៊ីដាឌុយអល់ឡោះវ៉ះដហ៊ូកាហ្វាតុមវ៉ៃយុស្រិកប៊ីហ៊ទូមីនូហ្វាល់ហុកមូលីឡាហ៊ីលអាលីលកាប៊ីរមានន័យថាតនកម្មដែលគេដាក់ចំពោះពួកអ្នកនោះគឺដោយសារពួកអ្នកការរស់នៅក្នុងទុនយ៉ានៅពេលដែលគេអំពាវនាវគេដាក់វ៉ាគេហៅពួកអ្នកហើយមិនជឿជាមួយអល់ឡោះជាម្ចាស់តែមួយពួកអ្នកកាហ្វីរហើយប្រសិនបើគេអំពាវនាវទៅរកប្រកាសសេរីវិញគឺពួកអ្នកមានអ៊ីម៉ានតាមមានន័យថាពេលដែលគេអំពាវនាវឲ្យទៅរកអ៊ីម៉ានជាមួយអល់ឡោះជាម្ចាស់តែមួយបើបងចាល់ប្រកាសសេរីពួកអ្នកប្រចាំហើយពួកអ្នកធ្វើសេរីនឹងអល់ឡោះស៊ុបហានាហ៊ូវតាឡាហ្វាល់ហុកមូលីឡាហ៊ីលអាលីលកាប៊ីរហើយការវិនិច្ឆ័យការសម្រេចក្តីគឺសម្រាប់អល់ឡោះជាម្ចាស់តែមួយគត់ជាអ្នកដែលគង់គួរហើយនឹងធំធេងបំផុតជាងអ្នកដែលមានសិទ្ធិកំណត់គឺអល់ឡោះស្មលាតែម្នាក់គត់លទ្ធផលដែលអ្នកកាហ្វេទាំងឡាយក៏ទទួលបាននៅថ្ងៃនេះដោយសារការប្រងើកកន្តាយរបស់គាត់នៅក្នុងទុនយ៉ាមិនអើពើនឹងអាយាតកូរ៉ានមិនអើពើនឹងការអំពាវនាវទៅរកអល់ឡោះស្មលាយើងឃើញថាអ្នកខ្លះនៅក្នុងទុនយ៉ានៅពេលដែលគាត់លើពីកូរ៉ានលើការរំលឹកពីនាវីលើការរំលឹកឲ្យទៅរក
ការសាងទង្វើល្អផ្សេងផ្សេងគាត់ចាត់ទុកថារឿងនោះជារឿងតូចតាចបំផុតគាត់ចាត់ទុកថារឿងនោះជារឿងគ្មានតម្លៃប៉ុន្តែបើរំលឹកលើរឿងរ៉ាវស៊ីរំលឹកលើរឿងកិលារំលឹកលើបញ្ហាផ្សេងផ្សេងចាត់ទៅនឹងទុនយាគាត់ឲ្យតម្លៃគណៈពេលដែលគាត់បណ្ដឹងទីថាមេឃយ៉ាងដីអឡោះបង្កើតមកដោយសារអីដោយសារតោហេតដោយសារការអ៊ីម៉ានជឿជាមួយអឡោះសូឡាផែនដីទាំងមូលនេះប្រសិនបើគ្មានអ្នកនៅលើផែនដីនេះអ៊ីម៉ានជឿជាមួយអឡោះសូឡាសូម្បីតែម្នាក់ជាពេលវេលាដល់ថ្ងៃគីយ៉ាម៉ាត់មកដល់អឡោះមិនទុកផែនដីឲ្យនៅបន្តពីនោះទៀតទេប្រសិនបើគ្មានអ្នកអ៊ីម៉ានជឿជាមួយអឡោះសូឡានៅលើផែនដីនេះចឹងរឿងដែលធំធេងអឡោះបង្កើតមេឃយ៉ាងដីនេះដើម្បីឲ្យមនុស្សធ្វើអ៊ីបាដាតនៅពេលដែលមនុស្សឡាយធ្វើអ៊ីបាដាតទៅជាមួយអឡោះសូឡាគឺជាពេលវេលាដែលផែនដីនឹងត្រូវវិនាសអន្តរាយមានន័យថារឿងដែលសំខាន់ដែលអល់ឡោះបញ្ជូនយើងមកនៅក្នុងទុនយ៉ានេះបង្កើតយើងមកនៅក្នុងទុនយ៉ានេះមិនមែនដើម្បីឲ្យយើងរកស៊ីទុនយ៉ាឲ្យធ្វើជាអមតៈនៅក្នុងទុនយ៉ាទេដើម្បីធ្វើអ៊ីបាដាតទៅជាមួយអល់ឡោះសូឡានេះជារឿងសំខាន់បំផុតចឹងយើងត្រូវដឹងថាថាអ្វីដែលសំខាន់សម្រាប់យើងអ្នកខ្លះពេលដែលជជែកគ្នាលើរឿងបង្កើតទុនយ៉ាក៏សប្បាយរីករាយប៉ុន្តែពេលដែលស្ដាប់ការរំលឹកពីអល់ឡោះសូឡាក៏ធុញទ្រាន់អ្នកខ្លះក៏មិនយកចិត្តស្ដាប់អ្នកខ្លះក៏មិនមានពេលស្ដាប់ចឹងនៅថ្ងៃនោះជាលទ្ធផលគេនឹងបោះបង់ចោលគាត់ដោយតែគាត់បោះបង់ចោលការអំពាវនាវទៅរកអល់ឡោះសុបានតាឡានៅក្នុងទុនយាហ៊ុលឡាឌីយូរីគុំអាយាទីហ៊ីវយុនស្លូលកុំមីនស្មាអ៊ីរីស្កាវម៉ាយតាដកករូអ៊ីឡាមៃយូនីបអល់ឡោះប្រាប់ថាត្រង់តែម្នាក់គត់ដែលបានឲ្យពួកអ្នកមើលឃើញនៅអាយាទអាយាទរបស់ត្រង់ហើយត្រង់បានបញ្ចុះពីលើមេឃមកនៅរីស្គីហើយអល់ឡោះប្រាប់ថាគ្មាននរណាម្នាក់ដែលនឹកឃើញទេលើកលែងតែអ្នកដែលតោបាត់វិលត្រឡប់ទៅរកអល់ឡោះសុផានូតាឡាមានន័យថានៅក្នុងគុណយ៉ាអល់ឡោះបង្កើតឲ្យយើងមើលឃើញផុសតាងជាច្រើនដែលបញ្ជាក់ពីភាពទំទែងរបស់អល់ឡោះសូឡាភាពជាម្ចាស់របស់អល់ឡោះសូឡាភាពជាអ្នកដែលត្រូវគេធ្វើអ៊ីបាដាតរបស់អល់ឡោះសុផានូឡាប៉ុន្តែអ្នកខ្លះគាត់មិនពិចារណាទេលើអ្វីដែលគាត់មើលឃើញលើអ្វីដែលគាត់ឮសូម្បីតែខ្លួនប្រាណរបស់គាត់ប្រសិនបើអល់ឡោះចោលគាត់នៅវិនាទីណាមួយគាត់នឹងស្លាប់អល់ឡោះស្លាប់បងចោលគាត់នៅវិនាទីណាមួយគាត់នឹងស្លាប់ខ្លួនប្រាណគាត់ដែលដំណើរការដោយសារការថែរក្សាពីអល់ឡោះសុបានុតាឡានៅពេលដែលអល់ឡោះស្លាប់បងចោលគាត់ក្នុងវិនាទីណាមួយគឺគាត់នឹងស្លាប់នៅក្នុងវិនាទីនោះហើយដូច្នេះសួរថាមាននឹងអីដែលត្រូវតកបរនឹងអល់ឡោះស្លាប់មាននឹងអីដែលមិនត្រូវបន្ទាបខ្លួនជាមួយអល់ឡោះស្លាប់ដែលអ្នកដែលមានលទ្ធភាពឲ្យយើងស្លាប់ក្នុងវិនាទីណាក៏បានដែរពេលខ្លះអ្នកខ្លះកំពុងនៅសើចសប្បាយរីករាយអល់ឡោះដកហូតជីវិតគាត់ក្នុងពេលនោះអ្នកខ្លះកំពុងតែធ្វើដំណើរទៅធ្វើការជួយការអល់ឡោះស្លាប់ដកហូតជីវិតគាត់នៅតាមផ្លូវអ្នកខ្លះកំពុងតែជួបជុំគ្រួសារអល់ឡោះដកហូតយកជីវិតគាត់នៅពេលគាត់កំពុងតែជួបជុំគ្រួសាររបស់គាត់សួរថាតើអ្នកដែលមានអំណាចធំធេងបែបនេះមិនស័ក្តិសមនឹងយើងត្រូវគោរពមិនស័ក្តិសមនឹងយើងត្រូវធ្វើអ៊ីបាដាទេឬយ៉ាងណាអល់ឡោះបានមានបន្ទូលថាហ្វាដអ៊ុលឡោះមុខលីស៊ីនឡាហ៊ុឌីនវឡូការីហលកាហ្វីរូនមានន័យថាជោគូណាសុំដុអាទៅជាមួយអល់ឡោះធ្វើអ៊ីបាដាទៅជាមួយអល់ឡោះដោយស្មោះត្រង់សាសនាទៅជាមួយត្រង់ទោះជាអ្នកកាហ្វីរគាត់មិនពេញចិត្តយ៉ាងណាក៏ដោយក៏សោកព្រមយ៉ាងណាក៏ដោយមានន័យថាយើងធ្វើម៉េចការពារខ្លួនយើងឲ្យបានអំពីឋានៈរស់របស់អល់ឡោះសុលឡាទោះជាអ្នកផ្សេងគេមិនអើពើគេមិនខ្វល់យ៉ាងណាក៏ដោយប៉ុន្តែយើងសំខាន់គឺខ្លួនយើងការពារខ្លួនយើងឲ្យបានអំពីឋានៈរស់របស់អល់ឡោះសុលឡានៅពេលដែលយើងតាមមនុស្សដែលសាងទង្វើអាក្រក់បើទោះជាពួកគាត់ចង់ការពារយើងយ៉ាងណាក៏ពួកគាត់គ្មានលទ្ធភាពការពារដែរហើយសូម្បីតែខ្លួនប្រាណរបស់ពួកគាត់ក៏គ្មានលទ្ធភាពការពារពីឋានៈរស់របស់អល់ឡោះសុលឡាដែរកុំថាឡើយទៅការពារដល់អ្នកដទៃហើយដូច្នេះយើងត្រូវគិតពីខ្លួនឯងទោះជាអ្នកការពារគាត់មិនអើពើទោះជាអ្នកខ្លះមិនមានអ៊ីម៉ានយ៉ាងណាក៏ដោយកុំឲ្យអ្នកទៅនោះរំខានយើងធ្វើឲ្យយើងងាកចេញអំពីមាគាត្រឹមត្រូវរបស់អល់ឡោះសុផានាហូវតាឡាចេញជាការព្រមានយ៉ាងធ្ងន់ធ្ងរពីអល់ឡោះសុផានាហូវតាឡាជាមួយអ្នកដែលប្រឆាំងជាមួយអ្នកដែលកាហ្វេជាមួយអ្នកដែលមិនអើពើនឹងអាយ៉ាតអាយ៉ាតរបស់អល់ឡោះសុផានាហូវតាឡាអ្នកដែលអើពើនឹងរសូលដែលអល់ឡោះសុផានាហូវតាឡាបានបញ្ជូនមកហើយនឹងជាការបញ្ជាក់ពីការតបស្នងសម្រាប់ពួកគាត់នៅថ្ងៃគីយ៉ាម៉ាត់គឺដោយទង្វើដែលពួកគាត់សាងនៅក្នុងទុនយ៉ាដែលពួកគាត់នៅក្នុងទុនយ៉ាមិនយកទៅជាស្ដាប់មិនយកភ្នែកមើលការអំពាវនាវទៅរកអល់ឡោះសុបានតាឡានៅថ្ងៃនោះអាដាបដែលពួកគាត់ទទួលហើយគាត់អង្វរក
សុំសម្រាលអង្វរក៏សុំវិលត្រឡប់មករកទុនយ៉ាវិញនៅថ្ងៃនោះគេក៏មិនស្ដាប់គេក៏មិនផ្ដាល់តម្លៃឲ្យការអង្វរក៏របស់គាត់ដូចគ្នាតែយើងសម្រាប់ដំណឹងសិនក្នុងចាំសាឡាត់សាឡាឡោះអាឡៃណាប៊ីណាមុហម្មាត់វ៉ាឡាអាលីហ៊ីវ៉ាសាហ្បីហ៊ីអិចម៉ាអ៊ីនសុបហានកឡោះវ៉ាបិហាំឌីកអាស្ហាឡាឡាអ៊ីឡាហ៊ីឡាអ៊ន្តអស្តាហ្វីរូកាវ៉ាអទូប៊ូអ៊ីឡៃក